ចាសសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរលោករស្មីនាងកញ្ញាជាទីមេត្រីចាសស្វាគមន៍មកកាន់កម្មវិធីសេដ្ឋកិច្ចនៃអ្នកជំនួញពីបណ្ដាញទ្រទស្សន៍ព័ត៌មាននៅក្នុងសប្តាហ៍នេះដោយសារម្ដងយើងខ្ញុំនឹងលើកយកនៅទស្សនៈរបស់វិក្កាមដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំដែលជាប្រយោជន៍សម្រាប់លោកអ្នកពាក់ព័ន្ធទៅនឹងការប្រកបមុខជំនួញនៅក្នុងសប្តាហ៍នេះផងដែរបានទទួលការចូលរួមជាកិត្តិយសពីសំណាក់ឯកឧត្តមអង្គការវិជ្ជបណ្ឌិតគូចមីនលីចាប្រធាននិងជាប្រធានចាងវាងនៃវិទ្យាស្ថាននិងសាលារៀនអន្តរជាតិអាមេរិកកាំងដែលនៅក្នុងនោះចង់ដឹងថាតើឯកឧត្តមនៅក្នុងថ្ងៃនេះមានអ្វីសម្រាប់ចែកជូនទៅដល់ប្រិយមិត្តទស្សនិកជនពាក់ព័ន្ធទៅនឹងការប្រកបមុខជំនួញរបស់ឯកឧត្តមផ្ទាល់ចាសូមអនុញ្ញាតទទួលជួបជាមួយនឹងវិក្កាមកិត្តិយសតែម្ដងចាជម្រាបសួរកញ្ញាបាទជម្រាបសួរសុខសប្បាយលោកសុខសប្បាយអរគុណច្រើននៅក្នុងថ្ងៃនេះចាពីកម្មវិធីមានកិត្តិយសខ្លាំងណាស់ដែលបានចូលមានការអញ្ជើញចូលរួមពីសំណាក់លោកអញ្ញាចាហើយចង់ដឹងមកមានយ៉ាងទេចាចំពោះការងារបច្ចុប្បន្ននេះដូចជាឃើញមានការបើកសាខាច្រើនដែរសម្រាប់សាលារៀនអន្តរជាតិអាមេរិកកាំងបាទអរគុណដែលប្រកាសខ្ញុំចូលរួមសភាតាមកញ្ចក់ទូបាយ័នបាទហើយថ្ងៃនេះខ្ញុំតាមកពិតឆ្នាំនេះមមាញឹកខ្លាំងមមាញឹកជាងរៀងរាល់ឆ្នាំព្រោះមានសកម្មភាពវង្រីកចម្រើននៅការរស់ស៊ីរបស់ខ្ញុំបាទចាអរគុណច្រើនឯកឧត្តមប្រហែលជាទស្សនិកជនមានចម្ងល់ថាតើឯកឧត្តមមានប្រវត្តិយ៉ាងណាសូមអនុញ្ញាតឲ្យឯកឧត្តមណែនាំអំពីប្រវត្តិរូបសង្ខេបបន្តិចហើយពាក់ព័ន្ធទៅនឹងកម្រិតវប្បធម៌យ៉ាងណាដែរចាបាទអរគុណច្រើនខ្ញុំជាកូនខ្មែរកើតនៅខេត្តបាត់ដំបងក្នុងឆ្នាំ1969ខែ3ថ្ងៃទី25ហើយឆ្លងកាត់ប៉ុលពតដោយប្រជាពលរដ្ឋយើងទូទៅដែរហើយក្នុងពី1975ដល់79ហ្នឹងគឺខ្ញុំអាយុ6ឆ្នាំអត់បានចូលរៀនសូត្រគេទេក្នុងជំនាន់ហ្នឹងអាយុប៉ុណ្ណឹងគេឲ្យធ្វើការលុតដំដូចជាប្រជាជនទូទៅហើយក៏ខប់គឺធ្វើបាបឲ្យលុតដំតាមជំនាន់ហ្នឹងដែរមានការវេទនាច្រើនចឹងយល់ពីការជួយចាត់របស់ប្រជាជនខ្មែរយើងដូចគ្នាដែរបាទហើយដល់ពេលក្នុងឆ្នាំ1979ពេលជំនាន់ហ្នឹងរំដោះ7មករាទៅប្រជាជនខ្មែរយើងជាទូទៅតែងតែរត់ពេញស្រុកពេញភូមិទៅរកទីតាំងរៀងខ្លួនក៏មានប្រជាជនខ្មែរយើងចំនួនក៏ភៀសខ្លួនទៅចរុំចឹងខ្ញុំជាក្រុមគ្រួសារមួយក្នុងចំណោមរាប់ពាន់រាប់ម៉ឺននាក់ដែររត់ទៅជំរុំខាវីដាងហើយដើម្បីធ្វើចំណាត់ស្រុកទៅប្រទេសអាមេរិកហើយក្នុង1979ហ្នឹងទៅហ្នឹងគឺมันបានជាប់ទេគេទម្លាក់មកវិញតាមភ្នំដងរែកហើយជំនាន់ហ្នឹងរាប់ម៉ឺននាក់បានស្លាប់ដោយសារខ្ទុះមានស្លាប់ចឹងក៏ព្យាយាមម្ដងទៀតជំនាន់1981ហើយទៅដល់ហ្នឹងចូលនៅជំរុំខាវីដាងហើយបានរយៈពេល72ឆ្នាំក៏គេបញ្ជូនទៅសហរដ្ឋអាមេរិកបាទក្នុងឆ្នាំ1984ចាត្រង់ចំណុចណាមួយដែលធ្វើឲ្យអាយដាមមានគំនិតផ្ដេសផ្ដាំនៅក្នុងការបង្កើតជាគ្រឹះស្ថានសិក្សាជាភាសាបរទេសយ៉ាងដូចនេះចាបាទការខ្ញុំនៅសហរដ្ឋអាមេរិកគឺឆ្នាំ1984បានរៀនសូត្រទេអញ្ចឹងវិស័យអប់រំសំខាន់ណាស់អញ្ចឹងក្រុមគ្រួសារខ្ញុំខិតខំខ្ញុំមិនរៀនឲ្យបានចប់ហើយខ្ញុំក៏ខំរៀនទៅបានចប់ថ្នាក់បាក់ឌុបហើយក៏បន្តចូលនៅរៀននៅសាកលវិទ្យាល័យ California នៅទីក្រុង Berkeley យកខាងជំនាញពេទ្យហើយបន្តរៀនពេទ្យចប់ហើយក៏ខាងយកអនុបណ្ឌិតខាងសុខភាពសាធារណៈផងដែរអញ្ចឹងដល់ពេលបានធ្វើការអស់រយៈពេលជាសាស្ត្រាចារ្យបង្រៀនខាងវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្រហ្នឹងអស់រយៈពេល3ឆ្នាំគិតថាមកស្រុកខ្មែរដើម្បីជួយប្រទេសជាតិយើងជួយមាតុភូមិយើងវិញអញ្ចឹងមកស្រុកខ្មែរក្នុងនាមជាវិជ្ជបណ្ឌិតស្ម័គ្រចិត្តបាទធ្វើការនៅក្នុងវិជ្ជមណ្ឌល22វិជ្ជមណ្ឌលនៅខេត្តកញ្ចេះហើយដល់ពេលចប់ទៅក៏ចាប់ផ្ដើមបើក clinic ហើយនឹងវិស័យអប់រំខ្ញុំគិតថាវិស័យអប់រំគឺសំខាន់ជាវិស័យមួយដែលជាគ្រឹះនៃរបស់ប្រទេសនីមួយៗរបស់ប្រជាជននីមួយៗដើម្បីការអភិវឌ្ឍខ្លួនឯងអភិវឌ្ឍក្រុមគ្រួសារសង្គមនិងជាតិអញ្ចឹងខ្ញុំគិតឃើញថាវាសំខាន់ណាស់អញ្ចឹងក៏សម្រេចថាបើកសាលានេះទៅបាទចាសាលារៀនអន្តរជាតិអាមេរិកកាំងមានការបើកបង្រៀនប្រមាណភាសាដែរអាដាមឬក៏ផ្ដោតតាមជាភាសាអង់គ្លេសដំបូងខ្ញុំចាប់ផ្ដើមជាវិទ្យាស្ថានអន្តរជាតិអាមេរិកកាំងដែលមានកំណើតចាប់ផ្ដើមឡើងក្នុងខែ1ថ្ងៃទី21 2015ហើយបើកជាភាសាអង់គ្លេសភាសាកុំព្យូទ័រប៉ុន្តែបច្ចុប្បន្ននេះមានកើនទៅដល់ភាសាចិនហើយក្នុងអនាគតក៏នឹងត្រៀមបើកភាសាផ្សេងៗទៀតដែលតម្រូវការក្នុងសង្គមយើងក្នុង2015នឹងផងដែរខែ10
ខ្ញុំក៏បើកសាលាមួយទៀតសាលារៀនចំណេះទូទៅគេហៅសាលារៀនវិទ្យាស្ថានអន្តរជាតិអាមេរិកហើយបច្ចុប្បន្ននេះគឺថាមានការកើនឡើងលូតលាស់ស្មើគ្នាទន្ទឹមគ្នាអញ្ចឹងបានសប្តាហ៍ថ្ងៃគេទទួលស្គាល់ថាសាលារៀនវិទ្យាស្ថាននិងសាលារៀនអន្តរជាតិអាមេរិកបាទចាត្រង់ចំណុចដែលឯកឧត្តមបានមានប្រសាសន៍ពាក់ព័ន្ធទៅនឹងការរីកចម្រើនស្មើទន្ទឹមគ្នាតើឯកឧត្តមអាចបញ្ជាក់បានទេចំពោះសក្តានុពលរបស់សាលារៀនអន្តរជាតិអាមេរិកដែលធ្វើឲ្យមេដាបេដាក៏ដូចជាអាណាព្យាបាលសិស្សអាចមានភាពជំនឿទុកចិត្តបញ្ជូនកូនរបស់ពួកគាត់មកសិក្សានៅទីនេះចាបាទខ្ញុំលូតលាស់ធំធាត់រៀនសូត្រនៅសហរដ្ឋអាមេរិកមិនបានរៀនខ្មែរនៅស្រុកខ្មែរទេអញ្ចឹងអត់ចេះភាសាខ្មែរទេអញ្ចឹងដល់ពេលមកស្រុកខ្មែរខ្ញុំគិតឃើញថាចំណេះដឹងសំខាន់ណាស់អញ្ចឹងដើម្បីឲ្យខ្មែរយើងប្រទេសខ្មែរយើងវិស័យអប់រំឲ្យជឿនលឿនទាន់នៅក្នុងតំបន់ហើយនឹងឈានទៅអន្តរជាតិទាល់តែយើងបង្រើវិស័យអប់រំអញ្ចឹងពេលខ្ញុំមកហ្នឹងជាដំបូងហ្នឹងគឺជាបន្ទាប់ពីពេទ្យស្ម័គ្រចិត្តខ្ញុំធ្វើជាពិតបរិះស្ថាបនិកពិតបរិះនៅមហាវិទ្យាល័យមួយហើយក៏យល់ពីប្រព័ន្ធអប់រំច្បាស់ហើយខ្ញុំជាអតីតសាស្ត្រាចារ្យនៅសហរដ្ឋអាមេរិកផងដែរអញ្ចឹងដល់ពេលខ្ញុំបើកវិស័យអប់រំនេះខ្ញុំគិតថាគុណភាពជាចម្បងប៉ុន្តែកាលហ្នឹងកាលខ្ញុំនៅស្រុកខ្មែរខ្ញុំឃើញថាសាលាបើកច្រើនណាជិត20 30ប៉ុន្តែអត់បានផ្ដោតទៅលើគុណភាពទេប្រជែងប្រគល់គ្នាដោយសារdisco ចាប់អង្វាន់ឡានអីចឹងណា discount អីចឹងអញ្ចឹងវិស័យអប់រំនេះមួយវិស័យគេហៅខាងអាហារនេះពីរគេអត់ដែរ discount ទេវាបាត់តម្លៃនៃគុណភាពបាត់តម្លៃខ្លឹមសារអញ្ចឹងខ្ញុំផ្ដោតទៅលើតែគុណភាពអញ្ចឹងពេលខ្ញុំចាប់ផ្ដើមហ្នឹងខ្ញុំធ្វើឲ្យអាណាព្យាបាលគេទុកចិត្តមហាជនគេគ្រប់គ្រងអាស្រ័យទៅលើគុណភាពមិនមែនអាស្រ័យបរិមាណអញ្ចឹងមួយឆ្នាំទៅមួយឆ្នាំខ្ញុំកើនពី5រហូតដល់100ដល់1000រហូតដល់10000សិស្សបាទដោយសារនេះជាទំនុកចិត្តដែលអាណាព្យាបាលមានដោយសារយើងបណ្ដោះកូនគេឲ្យចេះហើយយើងធ្វើឲ្យកូនគេមានវិន័យល្អហើយរៀនពូកែប្រឡងជាប់បាទចាត្រង់ចំណុចនេះខ្ញុំកាន់តែចង់ដឹងបន្ថែមទៀតលម្អិតបន្ថែមទៀតគឺពាក់ព័ន្ធទៅនឹងគុណភាពយើងអាចនិយាយបានចាស់គុណភាពអញ្ចឹងយើងងាយស្រួលក្នុងការនិយាយប៉ុន្តែគុណភាពនោះវាជាកត្តាអ្វីដែលបញ្ជាក់ថានៅសាលារៀនអន្តរជាតិអាមេរិកមានគុណភាពល្អវាអាស្រ័យទៅលើគ្រូឬក៏យ៉ាងម៉េចទៅត្រង់ចំណុចនេះចាគុណភាពមានចំណុចជ្រុងច្រើនណាបាទបើយើងគិតទៅគុណភាពទៅលើអគារសិក្សាតើវាសមរម្យអត់បាទហើយគុណភាពរបស់គ្រូតើមានគ្រូកសលច្បាស់លាស់អត់គុណភាពរបស់អកប្បកិរិយាអិរិយាបថរបស់គ្រូសមរម្យជាអាណាព្យាបាលទី2ឬអត់បាទហើយសិស្សតើហើយនឹងអាណាព្យាបាលមានការយកចិត្តទុកដាក់ទៅលើកូនគាត់ឬអត់នឹងការឧបត្ថម្ភធនឧបត្ថម្ភទឹកចិត្តនឹងការឲ្យកូនគាត់រៀនហើយគ្រូហើយសិស្សខ្លួនឯងនឹងមានការយកចិត្តទុកដាក់អត់ប៉ុន្តែទាំងអស់នឹងដល់ទៅសហការទាំងគ្រប់សង្គមក្រុមគ្រួសារសង្គមអាណាព្យាបាលទី2សង្គមសាលាហើយនិងសង្គមមិត្តភ័ក្តិរបស់គាត់អញ្ចឹងយើងរកវិធីសាស្ត្រយ៉ាងម៉េចឲ្យកសោសង្គមនឹងឲ្យវាមានវិជ្ជមានអញ្ចឹងធ្វើយ៉ាងម៉េចក៏ដោយដើម្បីឲ្យគ្រូនេះមានទឹកចិត្តបង្រៀនម៉ត់ចត់យកចិត្តទុកដាក់កែមេរៀនឲ្យមេរៀនធ្វើហើយតឹងវិន័យច្បាស់លាស់ហើយធ្វើយ៉ាងម៉េចឲ្យសិស្សនឹងគាត់ស្រឡាញ់រាប់អាននិងមានចំណងចំណូលចិត្តនឹងការសិក្សាតោះតែយើងមានពាក្យសម្ដីចិត្តសាស្ត្រផ្អែមការណែនាំពន្យល់យើងមិនអាចប្រើភាសាគ្រោះក្រើយឬក៏អសរោះទៅលើសិស្សឬក៏ប្រើភាសាលូមលងហួសពេលទេយើងត្រូវប្រើភាសាខាងវិស័យអប់រំអញ្ចឹងចំណុចទាំងអស់នេះធ្វើឲ្យសិស្សនឹងគាត់មានទំនាក់ទំនងល្អមានចំណាប់អារម្មណ៍នឹងការសិក្សាហើយចង់មករៀនហើយទៅផ្ទះចង់ធ្វើកិច្ចការផ្ទះឲ្យបានទៀងទាត់ហើយលឿនហើយបានល្អទៀតបាទអញ្ចឹងចំណុចទាំងអស់នេះគេហៅថាគុណភាពបាទចាពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរសម្រាប់នេះខ្ញុំចង់ដឹងអំពីកម្មវិធីសិក្សាតើសាលារៀនអន្តរជាតិអាមេរិកដែលហៅកាត់ថា AIS នេះយកស្តង់ដារកម្មវិធីសិក្សាពីខាងសហរដ្ឋអាមេរិកឬក៏មានការcombineចូលគ្នាដើម្បីបង្កើតជាគ្រឹះស្ថានមួយប្រកបដោយគុណភាពបាទចំពោះសាលាខ្ញុំមាន2មួយជា AI វិទ្យាស្ថានបណ្ដោះទៅលើភាសាមួយជា AS សាលារៀនចំណេះទូទៅចំពោះវិទ្យាស្ថានគឺខ្ញុំបណ្ដោះភាសាអង់គ្លេសកុំព្យូទ័រតាមក្បួនស្តង់ដារអន្តរជាតិតាមប្រទេសនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែកម្មវិធីសិក្សាมันអាចដូចគ្នាទេណាព្រោះយើងនៅមានកម្រិតអញ្ចឹងយើងក៏តឆ្នៃខ្លះចំពោះចំណេះដឹងទូទៅសាលារៀនដែលមានថ្នាក់បតីដល់ថ្នាក់ទី12ហ្នឹងគឺក៏យើងមិនអាចយកតាមស្តង់ដាររបស់អាមេរិកមកដែរព្រោះយើងទៅបង្រៀនសិស្សយើងនៅស្រុកខ្មែរតាមកម្មវិធីសិក្សារបស់រាជរដ្ឋាភិបាលក្រសួងអប់រំអញ្ចឹងធ្វើសំខាន់គឺថាយើងអនុវត្តនៅ policy របស់ក្រសួងអប់រំឲ្យបាន 100% ហើយបើយើងអនុវត្តបានគឺថាគុណភាពល្អហើយវិន័យក៏ល្អដែរអញ្ចឹង
ភាគច្រើនគេតែសួរខ្ញុំថាខ្ញុំជាជនជាតិខ្មែរអាមេរិករស់នៅស្រុកគេរៀននៅស្រុកគេដឹងប្រព័ន្ធស្រុកគេចុះហេតុអ្វីមកអនុវត្តប្រព័ន្ធស្រុកខ្មែរបានដើម្បីឲ្យវិស័យអប់រំមួយជាកូនកាត់ដំណើរការបានល្អត្រូវតែយើងយកគំនិតផ្នែកគំនិតមួយចំនួននាំពីស្រុកគេហើយអនុវត្តតាមច្បាប់វប្បធម៌របស់ខ្មែរយើងអញ្ចឹងបានធ្វើទៅយើងទទួលបានបើយើងគិតថាប្រព័ន្ធអប់រំស្រុកគេអស្ចារ្យណាស់លយហើយទំនើបយើងយកមកដល់សង្កត់ពីលើអានឹងអត់ទៅរួចទេអញ្ចឹងតើតែសហការគ្នារកចំណុចកណ្ដាលមួយចានៅមានចំណុចមួយទៀតពាក់ព័ន្ធទៅនឹងការបណ្ដុះបណ្ដាលទៅលើភាសាបរទេសមានទស្សនៈមួយចំនួនក៏លោកគិតថាសម្រាប់ការសិក្សាជាមួយនឹងគ្រូបរទេសវាល្អជាងជាមួយនឹងគ្រូខ្មែរអញ្ចឹងត្រង់ចំណុចនេះអាយដាមគិតយ៉ាងណាដែរឬក៏គិតថាអញ្ចឹងដែរខ្ញុំមិនគ្រប់គ្រងទេនៅសហរដ្ឋអាមេរិកគ្រូបរិញ្ញាបត្រល្បីៗគឺសិតតែអាស៊ីហើយជាពិសេសគ្រូខាងគណិតវិទ្យាគ្រូខាងប្រវត្តិសាស្ត្រគ្រូខាងភាសាខ្លាំងជាងគេគ្រូភាសាអត់ដែលមានគ្រូភាសាចិនជនជាតិចិនបង្រៀននេះសម្បូរទៅបរទេសហើយភាសាអង់គ្លេសកម្រគ្រូបរទេសបង្រៀនស្បែកសបង្រៀនក៏សម្បូរតែគ្រូកូរ៉េនិងចិនអញ្ចឹងព្រោះអ្នកបង្រៀនភាសាយើងដឹងហើយភាសាអង់គ្លេសគេហៅថាភាសាអន្តរជាតិមានន័យថាប្រទេសជាតិណាក៏គេរៀនអញ្ចឹងមានដងខុសគ្នាមានតង់ខុសគ្នាហើយមានសំឡេងដាក់ចុះខុសគ្នាសំខាន់គឺគេប្រើយ៉ាងម៉េចក៏ដោយគឺជាគេហៅថាអត្តសញ្ញាណរបស់ប្រទេសនីមួយៗអញ្ចឹងមិនសន្មតថាយើងរៀនភាសាអង់គ្លេសជាជនជាតិជាមួយស្បែកសចេះទេហើយជនជាតិស្បែកសខ្លះពិបាករៀនជាមួយណាអង់គ្លេសគាត់ដូចពួក Scottish ដូច Wales ដូច British អញ្ចឹងតង់គាត់ពិបាកស្ដាប់ហើយស្បែកសចំនួនគាត់មិនមែននិយាយភាសាអង់គ្លេសពិតទៀតអញ្ចឹងសំខាន់គឺថាយើងយកជនជាតិណាក៏បានដែរឲ្យតែមានចេះជំនាញភាសាអង់គ្លេសច្បាស់លាស់ហើយចេះបង្រៀនអញ្ចឹងចំពោះសាលាខ្ញុំចង់80-90% សិតតែគ្រូខ្មែរហើយដោយសារខ្ញុំយកគ្រូខ្មែរនឹងឲ្យបានកូនខ្មែរយើងរៀនឆាប់ចេះបាទយល់អំពីគំនិតផ្នត់គំនិតយល់អំពីការបង្រៀនយល់អំពី grammar ហើយអញ្ចឹងគាត់ភាគច្រើនខ្មែរយើងគាត់មិនចាប់អារម្មណ៍ទេគាត់តែងតែឲ្យតម្លៃទៅជនជាតិស្បែកសហើយខ្ញុំធ្លាប់នៅសហរដ្ឋអាមេរិកជិត30ឆ្នាំហើយអ្នកសុំទានក៏មានអ្នករើសសម្រាមក៏មានអ្នកប៉ោឡាយក៏មាននៅប្រទេសណាក៏មានដែរប៉ុន្តែជួនកាលទៅអស់ការងារប៉ោឡាយទៅគាត់តែពាក់សក្តានុពលមួយមកប្រទេសអាស៊ីយើងឲ្យតម្លៃធ្វើជាគ្រូប៉ុន្តែអត់ចេះបង្រៀនចាហើយបរិញ្ញាខុសក្បួនដល់ពេលអញ្ចឹងបើយើងអត់យកចិត្តទុកដាក់ទេវាអាចខូចដល់សិស្សយើងបាទត្រង់ចំណុចនេះមួយទៀតនាងខ្ញុំចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងបញ្ហាគុណភាពសម្រាប់ការបង្រៀនរបស់លោកគ្រូអ្នកគ្រូសម្រាប់សាលារៀនអន្តរជាតិអាមេរិកមានលក្ខខណ្ឌយ៉ាងណាដើម្បីជ្រើសរើសពួកគាត់ឲ្យប្រកបដោយគុណភាពនោះចា៎បាទសំខាន់ណាស់នៅស្រុកខ្មែរយើងពីព្រោះយើងមានការខ្វះខាតនឹងគ្រូបង្រៀនហើយមានការប្រកួតប្រជែងនឹងការរើសធនធានមនុស្សជាពិសេសធនធានមនុស្សមានជាបញ្ហាចម្បងនៅស្រុកខ្មែរយើងហើយភាសាអង់គ្លេសយើងទៅចាប់ផ្ដើមកើនក្នុងរយៈពេល10ឆ្នាំនេះទេអញ្ចឹងប៉ុន្តែវាកើនលឿនចំពោះអ្នករៀនសូត្រមានចំណង់ចំណូលចិត្តច្រើនតែអញ្ចឹងបងប្អូនជំនាន់ក្រោយយុវបញ្ញវន្តសិតតែជំនាញភាសាអង់គ្លេសចូលយើងធ្វើយ៉ាងម៉េចដើម្បីរើសគាត់មកទៅជាគ្រូល្អសំខាន់ណាស់ខ្ញុំតែនិយាយប្រាប់អ្នកដឹកនាំរបស់ខ្ញុំ100% ខ្មែរខ្ញុំសង្ឃឹមថាខ្មែរយើងគឺខ្លាំងហើយពូកែហើយឃើញថាពូកែអញ្ចឹងមែនបាទអញ្ចឹងខ្ញុំរើសទី1អ្នកមានអិយាបទកប្បកិរិយាដែលអាចធ្វើកិច្ចការបាន10 qualification របស់គាត់គឺ5ប៉ុន្តែអាចធ្វើបាន10ខ្ញុំអត់ចង់យកអ្នក10ធ្វើបាន5ទេអញ្ចឹងមានន័យថាយកអ្នកទុនភ្លុនអ្នកអត់ធ្មត់អ្នកសំរុំសុភាពរៀបសារអ្នកស្រឡាញ់សិស្សរាប់អានទុកកូនសិស្សជាកូនអាណាព្យាកូនទី2របស់គាត់ដើរតួជាអាណាព្យាបាលទី2ហើយខិតខំតស៊ូធ្វើមេរៀនកែមេរៀនដាក់បន្ទុកតាក់ទងម៉ែឪតំណែងតំណងសិស្សផ្ដល់យោបល់ប្រឹក្សាចំណុចទាំងអស់នេះគឺថាយើងសិក្សាអាចដឹងយើងតាមសាររយៈសម្ភាសហើយការសម្ភាសវាមានច្រើនដំណាក់កាលរបស់សាលាខ្ញុំចា៎យើងសម្ភាសទី1លើការសរសេរអត្ថបទរបស់គាត់តើគាត់ជាប់ជាភាសាអង់គ្លេសល្អអត់បើជាប់ហើយយើងសម្ភាសមាត់តើការ speaking គាត់ល្អអត់និយាយល្អអត់ហើយអញ្ចឹងកម្មការបង្រៀនសាកល្បងតើបង្រៀនកើតអត់ហើយចប់ហើយគឺយើងសិក្សាទាំងអស់ហ្នឹងបូកសរុបហ្នឹងអិយាបទអកប្បកិរិយាមយុទ្ធរបស់គាត់សមរម្យអត់បើថាក្នុងចំណុចណាមួយអត់ជាប់គឺអត់ជាប់ទេអញ្ចឹងនៅសាលាខ្ញុំបុគ្គលិកគឺចម្រាញ់ខ្លឹមសារល្អបាទអញ្ចឹងបានធ្វើឲ្យគាត់ហ្នឹងជាគ្រូល្អដល់ពេលគ្រូល្អផលិតសិស្សហ្នឹងបានល្អណាស់ហើយសិស្សហ្នឹងគឺថារៀនពូកែហើយយើងអាចឃើញជាលទ្ធផលហើយក្នុងការប្រកួតប្រជែងគ្រប់វិស័យទាំងអស់សាលាខ្ញុំតែមានចំណាត់ថ្នាក់ខ្ពស់លេខ1លេខ2លេខ3ជានិច្ច
មិនថាវិស័យកីឡាវិស័យភាសាអង់គ្លេសក៏ចំណេះដឹងទូទៅខ្មែរប្រឡងអាស៊ានគឺខ្ញុំតែងតែបញ្ចប់បានលេខ1បាទចាមួយវិញទៀតនឹងខ្ញុំចង់ដឹងអំពីសមិទ្ធផលដែលកន្លងមកដូចជាសាលារៀនអន្តរជាតិអាមេរិកបានប្រហែលឆ្នាំហើយបាទចង់ចាប់ផ្ដើមមកគឺក្នុងខែ1ជាផ្លូវការថ្ងៃទី21 2005ចាច្រើនហើយបើយើងគិតទៅឥឡូវ8ឆ្នាំហើយបាទជាងច្រើនបើនិយាយអំពីកូនសិស្សដែលគាត់បានធ្លាប់សិក្សាអាចជាចប់ខ្លះហើយចំនួនសិស្សដែលបានរៀនចប់ជាង40000នាក់ហើយចា40000នាក់បាទច្រើនចាបើតាមការសង្កេតរបស់អាយឧត្តមគិតអាយឧត្តមឃើញថាយ៉ាងម៉េចដែរចំពោះអនាគតរបស់ពួកគាត់ឥឡូវនេះខ្ញុំស្ទង់ឃើញថាឥឡូវនេះសិស្សចាប់ផ្ដើមចេញហើយក្នុងរយៈពេល8ឆ្នាំនេះមានចេញមកណាចេញជាមហាវិទ្យាល័យការចេញពីសាលាខ្ញុំទៅរៀនមហាវិទ្យាល័យភាគច្រើនទៅជាសិស្សឆ្នាំដឹកមុខគេក្នុងសាលាសាកលវិទ្យាល័យនីមួយៗព្រោះសាលាខ្ញុំបណ្ដុះសិស្សឲ្យមានសកម្មភាពមនុស្សធម៌ឲ្យចេះជួយសង្គមឲ្យចេះស្ម័គ្រចិត្តឲ្យចេះបង្កើតកម្មវិធីចរាចរណ៍សុវត្ថិភាពកម្មវិធីបោសសម្អាតបរិស្ថានកម្មវិធីជួយមនុស្សធម៌ចាស់ចរិយាគឺកិច្ចការសង្គមទូទៅដល់ពេលអញ្ចឹងធ្វើឲ្យគាត់សប្បាយចិត្តនឹងចូលរួមដល់ពេលគាត់ចូលរួមគាត់ដឹកនាំទៅជា leadership ជាអ្នកដឹកនាំគេដល់ពេលគាត់រៀនចប់គាត់ទៅមហាវិទ្យាល័យវាលេចធ្លោយអញ្ចឹងភាគច្រើនខ្ញុំអាចនិយាយថាចុង 99.9 ជោគជ័យនឹងការធ្វើសិក្សានៅសាកលវិទ្យាល័យហើយបងប្អូនខ្លះបើសិនជាមួយចំណងទូចក៏បោះបង់គាត់ទៅរស់ស៊ីវិញតែទៅជោគជ័យក្នុងការជីវរស់ស៊ីព្រោះនៅសាលាយើងបណ្ដុះទាំងអស់គ្រប់វិស័យទាំងអស់អញ្ចឹងគាត់ស៊ាំក្នុងផ្នត់គណិតហ្នឹងហើយបើបុគ្គលិកវិញធ្វើការនៅនេះចេញទៅក៏គេតសើប្រាក់ខែបានច្រើនជាងគេពីព្រោះនៅនេះយើងលូតដំបុគ្គលិកឲ្យទៅជាបុគ្គលិកឆ្នើមបុគ្គលិកល្អមានផ្នត់គណិតល្អមានចិត្តមេត្តាធម៌ចេះជួយសកម្មហើយឧស្សាហ៍អញ្ចឹងបើយើងនិយាយទៅថាសាលារៀននិងវិទ្យាស្ថានអន្តរជាតិអាមេរិកនេះគឺធ្វើបានចូលរួមចំណែកច្រើនក្នុងប្រទេសជាតិយើងដើម្បីជួយបង្រីកធនធានមនុស្សនិងសេដ្ឋកិច្ចបាទចាត្រង់ចំណុចនេះអាយឧត្តមអាចលើកជាឧទាហរណ៍បានទេព្រោះបើតាមនាងខ្ញុំដឹងដូចជាខាងសាលារៀនអន្តរជាតិអាមេរិកចូលរួមនៅក្នុងសង្គមច្រើនប៉ុន្តែចង់ឲ្យអាយឧត្តមជម្រាបបន្តិចថាអ្វីដែលផ្ដោតសំខាន់ទៅលើកិច្ចការសង្គមដែលខាងសាលារៀនអន្តរជាតិអាមេរិកបានធ្វើកន្លងមកបាទអូច្រើនណាស់ខ្ញុំអាចអធិប្បាយក្នុងចំនួនឧទាហរណ៍រៀងរាល់ឆ្នាំយើងតែងតែបង្កើត Talent for a Cause មានតែបង្ហាញទេពកោសល្យនៅសិល្បៈរបស់សមាជិកក្លឹបរបស់សិស្សដែលមានជាង20ក្លឹបអញ្ចឹងក៏ចូលរួមគ្នាដើម្បីបើក concert រៃអង្គាសថវិកាដើម្បីយកថវិកាទៅឧបត្ថម្ភជូនដល់កុមារកំព្រាចាស់ជរាហើយនិងអ្នករងគ្រោះធម្មជាតិបាទហើយក៏យើងមានបង្កើតខាង Green Environment បរិស្ថានបៃតងហើយក៏យើងមានការចែករំលែករំដោះដូចជាមូលនិធិសាលាខ្ញុំមានមូលនិធិដែលមានក្នុងនោះមានកម្មវិធីproject 4ជា micro ហិរញ្ញវត្ថុកម្ចីអត់ប្រាការប្រាក់ហើយជាគេហៅ mobile clinic ពេទ្យចល័តដែលព្យាបាលតាមតំបន់ក្រីក្រហើយក៏យើងមានអាហារូបករណ៍ប្រចាំឆ្នាំហើយក៏យើងមានទៀតគេហៅថាអង្គការស៊ីកាវិទ្យាស្ថានកម្ពុជាសម្រាប់សុខភាពកុមារនិងយុវជនហើយសកម្មភាពទាំងអស់ហ្នឹងធ្វើឲ្យពួកខ្ញុំនាំបុគ្គលិកទៅទេសចរតាមតំបន់ផ្សេងៗដើម្បីសិក្សាអំពីស្ថានភាពពិតក្នុងឆាកជីវិតធ្វើឲ្យពួកខ្ញុំទៅជួយជនរងគ្រោះពេលមានទឹកជំនន់មកជួយប្រជាជនក្រីក្រធ្វើអណ្ដូងទឹកឲ្យគាត់ហើយសាងសង់បង្គន់ព្យាបាលដល់ប្រជាពលរដ្ឋយើងអស់រាប់ម៉ឺននាក់បាទហើយចែករំលែកដាំបបរជួយដល់ប្រជាជនក្រីក្រហើយម្យ៉ាងទៀតផងដែរយើងចែកជាសម្ភារៈប្រើប្រាស់ហើយយើងសាងសង់សាលាយើងសាងសង់ផ្លូវសាងសង់ផ្ទះឲ្យប្រជាពលរដ្ឋឧបត្ថម្ភទុនអ្នកជំងឺឈឺស្កាត់អីមកវះកាត់បើយើងធ្វើទៅបើក្នុងរយៈពេល8ឆ្នាំនេះចំណាយលុយចិត្ត5លានកន្លះហើយជួយបរិច្ចាគដែលដល់សង្គមទៅវិញបាទអញ្ចឹងអ្នកខ្លះតែសួរខ្ញុំថាចុះហើយអ្វីបរិច្ចាគច្រើនម៉េចខ្ញុំគិតថាជីវិតយើងរស់បានតែមួយពេលទេហើយយើងខំអីទៅហើយគឺដើម្បីសប្បាយបើយើងគ្រប់គ្រាន់យើងសប្បាយកូនចៅកក់ក្ដៅហើយយើងមានតែជួយដល់បុគ្គលិកយើងហើយឲ្យបុគ្គលិកយើងមានទឹកចិត្តសប្បាយចិត្តជួយដល់សិស្សយើងឲ្យគាត់ចេះហើយបណ្ដុះចំណេះបន្តទៀតហើយជួយដល់សង្គមយើងអញ្ចឹងការលូតលាស់ហ្នឹងដោយសារមានការគ្រប់គ្រងពីមហាជនពីសង្គមជុំវិញពីអាណាព្យាបាលពីបុគ្គលិកយើងពីសិស្សានុសិស្សរបស់ខ្ញុំអញ្ចឹងទាំងអស់នោះធ្វើឲ្យបរិយាកាសស្ថាប័ននោះមានភាពត្រជាក់ត្រជុំហើយសុខដុមរមនាចា
ចានេះខ្ញុំជឿជាក់ថាបន្តពីបានតាមដានទស្សនានៃកិច្ចសម្ភាសន៍រវាងនេះខ្ញុំជាមួយនឹងឯកឧត្តមគុតមីងលីដែលនៅក្នុងរយៈពេលប្រហែលនាទីមុននេះចាប្រកាសជាទទួលបាននៅបទពិសោធន៍ជាច្រើនប៉ុន្តែនៅក្នុងវគ្គក្រោយយើងខ្ញុំនឹងបង្ហាញអ្វីដែលជាការចាប់អារម្មណ៍ក៏ដូចជាអត្ថប្រយោជន៍បន្ថែមទៀតប៉ុន្តែសម្រាប់ពេលនេះពីកម្មវិធីក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនចាវគ្គនេះជាវគ្គចុងក្រោយនៃកម្មវិធីសេដ្ឋកិច្ចអ្នកជំនួញពីបណ្ដាញទូរទស្សន៍ព័ត៌មានយើងខ្ញុំក៏នៅតែបន្តជួបពិភាក្សាជាមួយនឹងឯកឧត្តមគុតមីលីជាបន្តទៀតដើម្បីឲ្យឯកឧត្តមបង្ហាញអំពីបទពិសោធន៍ពាក់ព័ន្ធទៅនឹងការប្រកបមុខជំនួញដែលជាកន្លឹះសំខាន់នៅក្នុងកម្មវិធីរបស់យើងខ្ញុំចាអរគុណច្រើនអាយដាមដែលបានជម្រាបជូនយ៉ាងក្បោះក្បាយហើយបើតាមនាងខ្ញុំដឹងដូចជាអាយដាមប្រកបមុខជំនួញមិនមែនតែមួយមុខខាងវិស័យអប់រំប៉ុណ្ណោះទេអញ្ចឹងអាយដាមអាចជំរាបបានទេមានអីខ្លះអាចជំរាបសង្ខេបខ្លីៗហើយមួយវិញទៀតអ្វីដែលសំខាន់បែរជាទស្សនិកជនក៏មានចម្ងល់ដូចនាងខ្ញុំដែរពីព្រោះអីពេលខ្លះមានបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលជាអ្នកជំនួញគាត់គ្រប់គ្រងតាមមួយមុខនេះគាត់គ្រប់គ្រងអត់កើតអញ្ចឹងរហូតទៅដល់ច្រើនមុខបែបនេះតើឯកឧត្តមមានយុទ្ធសាស្ត្រយ៉ាងណាការគ្រប់គ្រងសំខាន់ណាស់យើងរើសបុគ្គលិកដោយមានគេហៅថាឆន្ទៈមនសិការខ្ពស់បាទហើយសប្តាហ៍ថ្ងៃនេះបើខ្ញុំគិតទៅក្រុមហ៊ុនខ្ញុំទាំងអស់វាមាន3ក្រុមហ៊ុនធំក្រុមហ៊ុនមួយគឺដូចជាគេហៅថា Mainly J-Quick Education អាហ្នឹងមានសាលារៀននិងវិទ្យាសាស្ត្រអន្តរជាតិមេកាំងហើយមានក្រុមហ៊ុនទី2គេហៅថាក្រុមហ៊ុនសុខុមាលភាពសេវាកម្ម Mainly J-Quick ដែលមាន Pharmacy មានវិជ្ជាមណ្ឌលសុខភាពសិស្សនិងមានពេទ្យកំពុងតែសាងសង់ហើយមានក្រុមហ៊ុនទី3គេហៅថា Mainly J-Quick Holding ក្នុងនោះមានក្រុមហ៊ុនទាំងអស់វា10ក្នុងនឹងទៀតមានក្រុមហ៊ុនព័ត៌មានគេហទំព័រមាន Micro ហិរញ្ញវត្ថុមានកាហ្វេ Brew House មានក្រុមហ៊ុនរៀបចំ Event អនុសាសន៍ហើយនឹងថ្មីហើយនឹងរថយន្តដឹកជញ្ជូនសិស្សកន្លែងជួសជុលយានយន្តហើយមានកន្លែង Smart Mart បាទហើយកន្លែងនីមួយៗហើយមាន Alex Food Court ក្រុមហ៊ុនទូចៗនីមួយៗមាន 5-6 សាខាទៀតបាទចាមានការពិបាកទេនៅក្នុងការគ្រប់គ្រងមុខចំនួនច្រើនយ៉ាងដូចនេះហើយចំពោះវិស័យអប់រំដែលយើងផ្ដោតទៅលើសាលារៀនអន្តរជាតិអាមេរិកពាក់ព័ន្ធទៅនឹងការបើកចំនួនទៅលើវិស័យមួយនេះមានការពិបាកទេសម្រាប់ឯកឧត្តមឬក៏ចំពោះខ្ញុំគឺអត់មានការពិបាកទេវាជាការសប្បាយនឹងការធ្វើពីព្រោះយើងរៀបចំរចនាសម្ព័ន្ធច្បាស់លាស់យើងចង់គម្រោងយើងប្រើប្រាស់បុគ្គលិកយើងឲ្យតម្លៃបុគ្គលិកធ្វើអីក៏ដោយបើយើងឲ្យតម្លៃទៅលើបុគ្គលិកហើយឲ្យគាត់ចូលរួមចំណែកក្នុងការដឹងឮនិងការអភិវឌ្ឍស្ថាប័នគាត់មានការរីករាយសប្បាយនឹងធ្វើហើយយើងឲ្យតម្លៃគាត់ក្នុងនាមផ្ដល់ផលប្រយោជន៍ដល់គាត់ហើយផ្ដល់ម៉ោងធ្វើការគាត់ត្រឹមត្រូវលើកទឹកចិត្តគាត់បណ្ដុះបណ្ដាលគាត់ពង្រឹងទឹកចិត្តគាត់ផ្ដល់ឱកាសឲ្យគាត់ហើយរៀបចំរចនាសម្ព័ន្ធពីលើដល់ក្រោមឲ្យបែងចែកច្បាស់លាស់ហើយខ្ញុំឃើញបញ្ហានៅស្រុកខ្មែរយើងប្រឈមមុខភាគច្រើនគឺការគាត់អត់ទាន់បែងចែកបុគ្គលិកច្បាស់លាស់អ្នកណាកាន់តួនាទីណាអ្នកណាកាន់តួនាទីណាដល់ពេលអញ្ចឹងវាធ្វើការជន់គ្នាជាពីរចឹងមានការប្រកួតប្រជែងពេលណាប្រកួតប្រជែងគឺមានបញ្ហានឹងការអភិវឌ្ឍនឹងការចេញជាលទ្ធផលជាផ្លែផ្កាហើយថងថ្នាក់គ្នាអញ្ចឹងបុគ្គលិកមានការខ្វែងកំណត់គ្នាហើយមានការប្រកាន់គ្នាប៉ុន្តែកន្លែងខ្ញុំគឺអត់ទេមានរចនាសម្ព័ន្ធច្បាស់លាស់បែងចែកច្បាស់លាស់ហើយមិនឲ្យទូនាទីកាន់ជន់គ្នាទេដល់អញ្ចឹងធ្វើអ្វីក៏ដោយមានការគោរពរៀមច្បងរៀមប្អូនទូនាទីគឺគោរពស្មើគ្នាសូម្បីតែទៀបខ្ពស់តាមចំណេះដឹងមែនប៉ុន្តែយើងផ្ដល់សិទ្ធិស្មើគ្នាគោរពគ្នាទៅវិញទៅមករាប់អានភាពដូចបងដូចប្អូនហើយមាន policy មួយចំនួនគឺយើងមិនឲ្យមើលងាយគ្នាហើយមិនឲ្យមានការនិយាយដើមគ្នាតិចទៀនគ្នាព្រោះវាប៉ះតែកិច្ចដល់សង្គមការរស់នៅរបស់យើងប៉ះតែកិច្ចទៅលើអារម្មណ៍ប៉ះតែកិច្ចទៅលើអារម្មណ៍ចុះបុគ្គលិកខ្ញុំកន្លែងនេះក៏អត់ចង់ឈប់ទេព្រោះអារម្មណ៍គាត់កក់ក្ដៅមានអារម្មណ៍សុខដុមរមនារស់នៅជុំគ្នាគឺសប្បាយណាស់ដូចជាកូនសង្គមទូចមួយដ៏ពោពេញដោយផ្លែផ្កាបាទចាជំវិញការបើកដំបងទៅលើសាលារៀនអន្តរជាតិអាមេរិកវិញសម្រាប់ឯកឧត្តមផ្ទាល់គិតថាមានឧបសគ្គចំណុចណាមួយដែលឯកឧត្តមគិតថាវាពិបាកនៅក្នុងការដោះស្រាយបាទការរៀបចំនៅរុស្ស៊ីអាជីវកម្មណាមួយកាយតែពិបាកហើយទីមួយយើងគិតអំពីថវិកាហិរញ្ញវត្ថុយើងគិតអំពីកន្លែងយើងគិតអំពីទីតាំងយើងគិតអំពីធនធានមនុស្សយើងគិតអំពីគេហៅថារចនាសម្ព័ន្ធនៃការគ្រប់គ្រងហើយការចំណង់ចំណូលចិត្តរបស់យើងយ៉ាងម៉េចយើងមានជំនាញឬអត់បាទទាំងអស់នឹងសំខាន់ណាស់ហើយស្ថិរភាពនយោបាយយ៉ាងម៉េចដែរហើយបច្ចុប្បន្នគឺការរុស្ស៊ីរបស់យើងនឹងមានគេថា demand ទាមទារត្រូវឲ្យមានអត់
ហើយអ្នក supply អ្នកមានហើយច្រើនឬក៏អត់បើយើងសិក្សាទៅមានឧបសគ្គច្រើនមានចំណុចច្រើនដែលយើងត្រូវប្រឈមប៉ុន្តែជាភ័ព្វសំណាងរបស់ខ្ញុំទៅណាមកណាតែតែមានគេគ្រប់គ្រងជួយសូម្បីតែខ្ញុំបើកធនខ្ញុំតិចជាងគេបំផុតហើយក៏ប៉ុន្តែខ្ញុំមានធនធានមនុស្សច្រើន30-40នាក់មកជួយស្ម័គ្រចិត្តខ្ញុំអត់ដឹងមកពីណាទេប៉ុន្តែពាក្យពេចន៍ឬបន្តគ្នាគេចេះតែមកជួយបាទអញ្ចឹងខ្ញុំបើកដំបូងនោះខ្ញុំអត់សូវមានត្រូវចាយលុយប្រហែលទេប៉ុន្តែស្ថាប័នខ្លះចំណាយលុយច្រើនណាប៉ុន្តែខ្ញុំមានបុគ្គលិកមកស្ម័គ្រចិត្ត3-4 ខែអត់យកលុយទេបាទជាពិសេសមែនតើបាទខ្ញុំគិតថាខ្ញុំទៅកន្លែងណាគឺតែតែមានផលវិជ្ជមានមកពីខ្ញុំអាចនិយាយថាជួនកាលវាជំនឿខ្លះធ្វើបុណ្យបានបុណ្យធ្វើទានបានទានណាបាទធ្វើបាបបានបាបអញ្ចឹងខ្ញុំចំពោះខ្ញុំគឺទទួលលទ្ធផលបានល្អបាទចាអញ្ចឹងមានន័យថាมันមានអ្វីជាបញ្ហាចោលទេមិនមានទេបាទគាត់ថាដំបូងមានប្រជុំមុខតកតងពីថវិកាចាប៉ុន្តែដោយសារទេពកោសល្យនឹងការគេសិល្បៈនឹងការរោចំហិរញ្ញវត្ថុហ្នឹងគឺសំខាន់ណាស់បាទធ្វើម៉េចត្រង់ចំណុចនេះមកដាក់ប៉ះបើបន្តិចទៅអញ្ចឹងសំខាន់យើងចេះទំនាក់ទំនងសាធារណៈធ្វើឲ្យគេទុកចិត្តបានទីពីនេះដាក់នោះយកពីនេះដាក់នោះហើយធ្វើយ៉ាងម៉េចក៏ដោយរក្សាកេរ្តិ៍ឈ្មោះហើយរក្សាទ្រព្យសម្បត្តិលុយកាក់របស់យើងខ្ចីគេកុំឲ្យខូច credit បាទកុំឲ្យលេបពាក្យសម្ដីធ្វើអ្វីក៏ដោយមានឆន្ទៈមានចំហបាទហើយគេហៅថាធ្វើអីក៏ដោយពិចារណាច្បាស់លាស់ខ្ទង់ចំណាយខ្ទង់គ្រប់គ្រងថវិកាឲ្យមានតម្លាភាពបាទដល់ពេលយើងនិយាយយូរទៅគឺថាធ្វើទាំងអស់ហ្នឹងលំអិតមែនតែនទៅវាធ្វើឲ្យការលូតលាស់ធ្វើឲ្យការទុកចិត្តហើយមានការកើនជាពិសេសបើយើងជីវកម្មរបស់យើងផលិតផលរបស់យើងគេទទួលយកអានឹងវាចេះទៅមុខបាទអញ្ចឹងសំខាន់ណាស់បាទចាអរគុណច្រើនអាយដាមដែលបានជម្រាបជូនអំពីបញ្ហាមួយនេះដែលជាកត្តាសំខាន់ដែរសម្រាប់ការប្រកបមុខចំនួនហើយចង់ដឹងថាអាយដាមសម្រាប់ការបើកនៅគ្រឹះស្ថានអប់រំនេះបាទចាតើឥឡូវនេះចំពោះចំនួនសិស្សមានការកើនឡើងប្រមាណភាគរយដែរការខ្ញុំបើកសិស្សចំនួនបើកដំបូងគឺ5នាក់ឡើងដល់ពី10ដល់21ហើយក្នុងឆ្នាំ2005ដល់2007រយៈពេល2ឆ្នាំខ្ញុំឡើងដល់10000នាក់បាទកើនច្រើនអញ្ចឹងមានការភ្ញាក់ផ្អើលគិតមិនបានដល់ហើយអញ្ចឹងក្នុងរាល់ឆ្នាំដល់សប្តាហ៍ថ្ងៃតាំងពីថ្ងៃទី1បើកមកដល់បច្ចុប្បន្នគឺខ្ញុំសាងសង់អគាររហូតអត់ទាន់មានឆ្នាំណាខែណាមួយឈប់ទេប៉ុន្តែសាងសង់នៅក៏អត់ទាន់ហើយប៉ុន្តែមានអកសលមួយដែលថាក្នុងឆ្នាំ2008យើងមានសេដ្ឋកិច្ចសកលដែលប៉ះទង្គិចដល់ស្រុកខ្មែរយើងការប៉ះពាល់ទេចំពោះសាលារៀនកាលនោះខ្ញុំមានការប៉ះពាល់ដែរមានការសិស្សចំនួនគាត់អត់មានថវិកាគាត់ដកអញ្ចឹងសិស្សចុះដល់7000នាក់ប៉ុន្តែបច្ចុប្បន្នឡើងកើនដល់7500នាក់អញ្ចឹងវាមានថេររហូតមកដល់បច្ចុប្បន្ននេះបាទអញ្ចឹងបើយើងនិយាយទៅគឺថាមានការកើនច្រើនពីអាគារមួយដែលយើងជួលរហូតដល់សប្តាហ៍នេះយើងមានបើយើងនិយាយពីសាខាកំពង់សង់ឲ្យផងមានអាគារទាំងអស់9ចាបាទអាគារ9ទាំងអស់នោះសិតតែជួលទាំងអស់ឬក៏អាគារខ្លះយើងសង់ខ្លួនឯងអាគារខ្លះយើងជួលបាទអាគារខ្លះយើងជាដីរបស់យើងផ្ទាល់បាទចាត្រង់ចំណុចការជួលអាគារនេះយើងមិនផ្ដោតទៅលើទៅលើវិស័យអប់រំទេអ្វីក៏ដោយដែលពាក់ព័ន្ធទៅនឹងការប្រកបមុខចំនួនជួលហើយនឹងដីខ្លួនឯងតើវាជាអាយដាមអាចបញ្ជាក់បានទេចំពោះផលអវិជ្ជមានសម្រាប់ជួលអាយដាមគាត់ថាជួលស្រួលជាងឬក៏មានដីខ្លួនឯងស្រួលជាងបើយើងជួលហើយយូរឆ្នាំហើយអាគារនឹងគេសាងសង់ហើយសັບវាជាផលវិជ្ជមានយើងអត់សូវបាច់ដាក់ដើមទុនច្រើនអញ្ចឹងណាបាទអញ្ចឹងវាជួយកាត់បន្ថយនឹងការចំណាយក៏ប៉ុន្តែបើយើងជួលតិចហើយថ្លៃអាហ្នឹងការយើងគ្រាន់តែតារោស៊ីនចិញ្ចឹមគេអញ្ចឹងក៏មានការពិបាកដែរចុះខ្លះកថាចុះបើសិនយើងទិញដីសង់អាគារវាយកទុនច្រើនណាស់ហើយបើយើងអត់មានដើមទុកទេគឺយើងរើ4-10ឆ្នាំក៏អត់ទាន់រួចខ្លួនផងអញ្ចឹងតើយើងថ្លឹងថ្លែងអញ្ចឹងណាអញ្ចឹងចំពោះខ្ញុំមកស្រុកខ្មែរក្នុងឆ្នាំ2002ហើយចូលប្រឡូកក្នុងវិស័យអប់រំនេះឆ្នាំ2005យើងនិយាយថាអាចយឺតបន្តិចហើយខ្ញុំមកតែម្នាក់ឯងខ្លួនមួយអញ្ចឹងអត់មានបងប្អូនញាតិមិត្តគ្រប់គ្រងអញ្ចឹងការតស៊ូវាពិបាកណាស់ហើយជាពេទ្យស្ម័គ្រចិត្តយើងប្រាក់បៀវត្សយើង350គេឲ្យជាលើកទឹកចិត្តគេទូនាទីជាពេទ្យស្ម័គ្រចិត្តអញ្ចឹងអត់មានបានសន្សំអីទេហើយយើងរៀនពេទ្យនៅស្រុកគេអស់រយៈពេលជិត20ឆ្នាំបើយើងគិតទៅមកជីវិតរៀនរហូតជាពាក់លុយរត់ហ្នឹងចូលជិត30ម៉ឺនអញ្ចឹងមកធ្វើការស្រុកខ្មែរជាអ្នកស្ម័គ្រចិត្តហ្នឹងអ្នកខ្លះក៏អត់យល់ដឹងក៏ហៅថាមានខ្លាំងណាស់ប៉ុន្តែតាមការពិតយើងមានអារម្មណ៍គេហៅថាបេះដូងជាកូនខ្មែរចង់មកជួយចូលរួមអភិវឌ្ឍកូនខ្មែរយើងវិញប្រទេសខ្មែរយើងវិញ
ចាចឹងក៏ចាប់ផ្ដើមពីដៃពីរមកគឺអត់មានអីប៉ុន្តែការខិតខំនេះយើងចិត្តតែបរិច្ចាគវិរិយោទៅហេដ្ឋារចនាសម្ព័ន្ធនេះឲ្យវាមានការឡើងដើម្បីលើកទឹកចិត្តសិស្សលើកទឹកចិត្តបុគ្គលិកធ្វើការឲ្យមានបរិយាកាសថ្លៃថ្នូរសមរម្យចឹងការបរិច្ចាគកម្លាំងនេះឈាមរបស់យើងនិងថវិកាយើងមិនចាយប្រេប៉ុណ្ណឹងធ្វើឲ្យមានការលូតលាស់ដល់សប្តាហ៍នេះបាទចាត្រង់ជាមួយមួយទៀតយើងគិតថាសម្រាប់គ្រឹះស្ថានអប់រំសិក្សាគឺមានច្រើនបើជាបន្តបន្ទាប់តើឯកឧត្តមមានគោលការណ៍យ៉ាងណាពាក់ព័ន្ធទៅនឹងនៅក្នុងនាមឯកឧត្តមជាអ្នកជំនួញដែលវិនិយោគទៅលើវិស័យអប់រំតែយើងគួរតែមានក្រមសីលធម៌បែបណាចាបាទក្រុមហ៊ុននីមួយមិនថាក្រុមហ៊ុនវិស័យអប់រំក្រុមហ៊ុនខាងអាជីវកម្មអីផ្សេងទេយើងត្រូវមានអត្តសញ្ញាណរបស់ខ្លួនបាទមនុស្សយើងថាលេខទូរស័ព្ទរបស់យើងជាអត្តសញ្ញាណរបស់យើងហើយបាទហើយចំពោះការរស់ស៊ីក៏ជាអត្តសញ្ញាណមួយដែរយើងចង់ធ្វើអ្វីមួយដែលមានចំណង់ចំណូលចិត្តដែលមានជំនាញហើយចំណង់ចំណូលចិត្តយើងជំនាញហើយមានសុភវិនិច្ឆ័យខ្ពស់ហើយសុភវិនិច្ឆ័យគឺមកពីការពិសោធន៍និងឆាកជីវិតនិងការអប់រំខ្ពស់បាទអញ្ចឹងមកខ្ញុំចេះបដោះឲ្យបង្រុញលើកទឹកចិត្តឲ្យយុវជនយើងហ្នឹងខិតខំធ្វើយ៉ាងម៉េចរៀនឲ្យចប់យកជំនាញឲ្យច្បាស់លាស់ហើយអានឲ្យច្រើនដើម្បីធ្វើយ៉ាងម៉េចក៏ដោយឲ្យយើងមានសុភវិនិច្ឆ័យខ្ពស់យល់ដឹងពីចិត្តសាស្ត្រផ្លូវការគិតនឹងការវិនិច្ឆ័យដល់ពេលអញ្ចឹងទៅធ្វើឲ្យយើងធ្វើអ្វីមួយច្បាស់លាស់អញ្ចឹងចំពោះការប្រកួតប្រជែងបើយើងដឹងពីចំណង់ចំណូលចិត្តនិងជំនាញរបស់យើងដឹងគោលដៅយើងច្បាស់លាស់យើងមិនសូវខ្វល់អំពីប្រកួតប្រជែងប្រមាណទេហើយជាពិសេសការប្រកួតប្រជែងជាចំណុចល្អមួយវិជ្ជមាននៃការរស់ស៊ីនៅប្រទេសណាដូចប្រទេសណាដែរធ្វើឲ្យប្រជាជនយើងមានការខិតខំពង្រឹងគុណភាពរៀងនឹងខ្លួនប៉ុន្តែវាជាជួនកាលអភ័ព្វដែរដែលថាខ្មែរយើងចូលចិត្តតែប្រកួតប្រជែងវាយប្រហារគ្នាហើយតម្លាក់តម្លៃធ្វើឲ្យសេដ្ឋកិច្ចចុះធ្វើឲ្យការរស់ស៊ីខាតអញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចអត់មានការក្នុងប្រទេសជាតិសំខាន់ណាស់យើងគម្រោងស៊ីប្រកួតប្រជែងតម្លាក់តម្លៃសំខាន់គឺបរិង្គគុណភាពយើងឲ្យបានល្អបាទចាត្រង់ចំណុចមួយទៀតសម្រាប់ប្រទេសកម្ពុជាដែលជាសមាជិកអាស៊ានដែរចានៅក្នុងឆ្នាំ2015នឹងមានធ្វើការមានធ្វើស្មារតីកម្មអាស៊ានសម្រាប់ឆ្នាំ2015ចំណុចមួយនេះឯកឧត្តមគិតថាវាជាឧបសគ្គទេឬក៏វាជាផលល្អសម្រាប់សាលារៀនអន្តរជាតិអាមេរិកបាទគឺជាឧបសគ្គក៏វាជាចំណុចល្អចំនួនដែរបាទបើយើងគិតទៅអ្វីក៏ដោយថ្មីគឺតែមានការឧបសគ្គប៉ុន្តែធ្វើឲ្យយើងប្រឡូកឆាករបស់ចូលក្នុងឆាកអន្តរជាតិមួយជាចំណុចល្អទៅវិញទេប៉ុន្តែដើម្បីឲ្យយើងតាមគេឲ្យទាន់ក្នុងការចូលរួម AEC គេហៅថា ASEAN Economic Community 2015ហ្នឹងបាទអានឹងធ្វើឲ្យខ្មែរយើងមានការបញ្ញាអារម្មណ៍ខ្លួនឯងប៉ុន្តែយើងត្រូវបណ្ដុះខ្លួនឯងខ្លាំងវាចង់យឺតបន្តិចហើយព្រោះយើងនិយាយពី AEC តាំងពីប្រហែលឆ្នាំមុនឥឡូវចូល2013សតតែ2ឆ្នាំទៀតទេប៉ុន្តែបើយើងមានការបណ្ដុះបណ្ដាលផ្សព្វផ្សាយពីរដ្ឋាភិបាលមានពីក្រមឯកជនច្រើនបណ្ដុះឲ្យប្រជាជនយើងយល់ដឹងពីព្រោះនៅស្រុកខ្មែរយើងការរស់ស៊ីក្រុមហ៊ុនមានប្រហែលជាកន្លះលានហើយភាគច្រើនបើយើងមើលទៅកន្លះលានហ្នឹងគឺចង់ 90% ជាងហើយសិតតែខ្នាតទូច micro enterprise វាមិនមែន small medium enterprise វា micro enterprise ហ្មងទូចដែលយើងជួបុគ្គលិកពីម្នាក់ទៅ10នាក់ហើយបើយើងនិយាយទៅគឺថាទូចបំផុតចុះបើអាស៊ានចូលមកវាជាទីផ្សារសេរីបាទអញ្ចឹងយើងប្រកួតប្រជែងមួយគេយើងអាចមានហានិភ័យទី1យើងអាចចាញ់ប្រៀបគេហើយក្រុមហ៊ុនរបស់យើងអាចខ្សែទុនហើយអាចគេវាយលុកពីលើប៉ុន្តែអានេះមិនមែនជាការបំភ័យឬក៏ជាការមួយគ្រួព្រួយបារម្ភទេខ្មែរយើងត្រូវការកែរចនាសម្ព័ន្ធមួយចំនួនពីក្រុមហ៊ុនក្រុមគ្រួសារទៅជាក្រុមហ៊ុនផ្លូវច្បាប់ដែលមានគ្រប់គ្រងហិរញ្ញវត្ថុតម្លាភាពច្បាស់លាស់មាន receipt មានបញ្ជីត្រឹមត្រូវមានគេហៅថាការប្រព័ន្ធគ្រប់គ្រងច្បាស់លាស់មាន policy លើក្រុមហ៊ុនច្បាស់លាស់ហើយមានតសញ្ញានៅលើក្រុមហ៊ុនខ្លួនឯងច្បាស់លាស់ធ្វើអ្វីជាមួយមានការគុណភាពពិនិត្យត្រឹមត្រូវហើយគេហៅថាមានខ្ចប់ជាគេឲ្យលក្ខខណ្ឌឲ្យស្អាតដើម្បីផលិតចេញឲ្យបានចា៎សំខាន់បំផុតដើម្បីឲ្យទៅមុខតើជាយើងមានកញ្ចប់ថវិកាដើម្បីលើកទឹកចិត្តបុគ្គលិកព្រោះតើអន្តរជាតិចូលមកគេគោរពតាមគោលការណ៍អន្តរជាតិយើងត្រូវឲ្យគោរពបុគ្គលិកមានសិទ្ធិអីខ្លះមានផលប្រយោជន៍អីខ្លះមាន benefit អីខ្លះតើមាន holiday អត់មាន sick leave អត់ហើយមានគេហៅថាពេល retire ឬអត់មានអាសរងព្យាបាលកំណត់ព្យាបាលជំងឺឬអត់ហើយមាន bonus ឬអត់ទាំងអស់នេះគឺនឹងការប្រកួតប្រជែងមួយដែលថាប្រទេសខ្មែរយើងមិនទាន់ស៊ីជម្រៅចាប់អារម្មណ៍ខ្លាំងទេអញ្ចឹងបើគេចូលមកហ្នឹងគេគឺថាមានការប្រកួតប្រជែងខ្លាំងហើយខ្វះធនធានមនុស្ស
ធនធានមនុស្សគឺមានការពិបាករស់ណាស់នៅស្រុកខ្មែរយើងក៏ដូចប្រទេសផ្សេងៗដែរអញ្ចឹងអាចគេរត់ចេញទៅក្រុមហ៊ុនបរទេសអញ្ចឹងយើងនេះជាក្រុមហ៊ុននៅម្ចាស់ប្រទេសនេះយើងអាចមានប្រឈមមុខនឹងខ្វះធនធានមនុស្សអញ្ចឹងដើម្បីទៅរួចគឺថាទី1គ្រប់គ្រងប្រព័ន្ធរចនាសម្ព័ន្ធធនធានមនុស្សឲ្យច្បាស់លាស់ benefit ឲ្យច្បាស់លាស់ផលប្រយោជន៍ដល់បុគ្គលិកច្បាស់លាស់ឲ្យតម្លៃបុគ្គលិកយើងហើយរៀបចំក្រុមហ៊ុនយើងទៅជាក្រុមហ៊ុនពេញលក្ខណៈដើម្បីអាចត្រៀមខ្លួនយើងដាក់ចូលក្នុង IPO លើ stock market ដើម្បីថ្ងៃក្រោយយើងយកក្រុមហ៊ុនហ្នឹងទៅកម្ចីពង្រីកក្រុមហ៊ុនយើងឲ្យបានធំជាងមុនបើមិនចឹងទេគឺថាយើងមិនអាចលូតលាស់បានទេហើយក៏មិនអាចពឹងលុយជាក្រុមហ៊ុនទូចនឹងមួយទៅរីកចម្រើនដែរបរទេសគេមានលុយច្រើនជាងយើងឆ្ងាយណាអញ្ចឹងគេដាក់មកឃ្លាំងមកគឺយើងលំអស់ហើយចាអញ្ចឹងទៅតកែរចនាសម្ព័ន្ធហ្នឹងហើយចំណុចនេះមិនមែនជាការលេងសើចទេសំខាន់ណាស់ដើម្បីឲ្យយើងឈានជើងចូលនឹងគេគឺត្រូវតែកែតម្រង់ខ្លះអញ្ចឹងបងអូនខ្ញុំធ្លាប់គេសួរខ្ញុំថាចុះនេះជាហានិភ័យចុះផលប្រយោជន៍ស្អីគេវិញផលប្រយោជន៍គឺល្អធ្វើឲ្យកូនខ្មែរយើងមានការងារធ្វើឲ្យកូនខ្មែរមានការប្រកួតប្រជែងធ្វើឲ្យកូនខ្មែរយើងធ្វើការប្រតិបត្តិសមរម្យតាមអតិផរណារបស់សង្គមរបស់យើងអញ្ចឹងមានន័យថាគេត្រូវការប្រកួតប្រជែងអញ្ចឹងកូនខ្មែរយើងត្រូវការខំត្រូវការរៀនសូត្រច្រើនអញ្ចឹងដល់ពេលមានរៀនសូត្រច្រើនចេញមកធ្វើការក្រុមហ៊ុនឲ្យបរទេសក្តីខ្មែរក្តីមានប្រតិបត្តិច្រើនមានប្រតិបត្តិមានគេហៅថាធម្មពលនឹងការចាយវាធ្វើឲ្យសេដ្ឋកិច្ចមានការលូតលាស់អញ្ចឹងធ្វើឲ្យមានការប្រកួតប្រជែងមកនិយាយរួមទៅគឺថាធ្វើឲ្យប្រទេសសេដ្ឋកិច្ចហ្នឹងគឺមានការធំធាត់ជាងមុនហើយការចំហនៅចូលសម្ភារៈឆ្លងប្រទេសនីមួយៗវាជាសេដ្ឋកិច្ចតំបន់វាឡើងជាសេដ្ឋកិច្ចប្រទេសជាតិយើងហើយអញ្ចឹងធ្វើអ្វីក៏ដោយវាពាក់ព័ន្ធគ្នាអញ្ចឹងវាជួយលើកស្ទួយគ្នាទៅវិញទៅមកចារាល់ចំណុចដែលឯកឧត្តមបានលើកឡើងនេះគឺសុទ្ធតែខាងសាលារៀនអន្តរជាតិអាមេរិកក៏ដូចជាឯកឧត្តមនៅក្នុងនាមជាប្រធានផ្ទាល់ត្រៀមរួចជាស្រេចហើយខាងខ្ញុំបានត្រៀមជាយូរមកហើយតាំងពីចាប់ផ្ដើមដំបូងពួកខ្ញុំនៅសហរដ្ឋអាមេរិកគេធ្វើឲ្យក៏ដោយគេមានបញ្ជីច្បាស់លាស់ហើយមានក្រុមហ៊ុននីមួយៗគេថាប្រទេសបើអត់មានប្រវត្តិសាស្ត្រទេគឺមិនមែនជាប្រទេសទេក្រុមហ៊ុនបើអត់មានច្បាប់ក៏មិនមែនប្រទេសដែរគ្រួសារដែលអត់មានសណ្ដាប់ធ្នាប់អត់មានវិន័យក្នុងគ្រួសារក៏មិនមែនជាគ្រួសារអញ្ចឹងយើងធ្វើក៏ដោយយើងរៀបចំតាំងពី archive សំណុំរឿងกระดาษស្នាមបញ្ជីប្រវត្តិសាស្ត្រឆ្នាំខែយើងមានទាំងអស់ធ្វើយ៉ាងម៉េចក៏ដោយដើម្បីត្រៀមចូល IPO បានចា៎មានអ្វីបន្ថែមទៀតទេក្នុងការត្រៀមក៏ដូចជាពង្រឹងទៅលើគុណភាពនៅក្នុងការផ្ដល់សេវាកម្មលើវិស័យអប់រំទៅដល់សិស្សានុសិស្សបាទមិនត្រឹមតែសិក្សាខាងវិស័យអប់រំទេវិស័យណាក៏ដោយខ្ញុំសង្ឃឹមថាបងប្អូនយុវជនគឺត្រូវការនឹងប្រឈមមុខជាពិសេសយុវបញ្ញវន្តយើងដែលកំពុងតែសិក្សាខិតខំរៀនសូត្រនេះហើយរៀនសូត្រខំធ្វើការនេះគឺដើម្បីយកពិសោធន៍យកចំណេះដឹងដើម្បីឈានចូលក្នុងឆាកតំបន់ក្នុងតំបន់យើងនេះប្រជែងប្រកួតប្រជែងដើម្បីជោគជ័យហើយខ្ញុំឃើញគាត់មានការខិតខំខ្លាំងណាស់ប៉ុន្តែបើយើងនិយាយពីវិស័យអប់រំវានៅតូចហើយល្បីល្បាញធំមានចេះច្រើនទៅក្នុងទីរាជធានីភ្នំពេញបើយើងនិយាយពីការវិស័យអប់រំទៅតាមជនបទតាមខេត្តវាមាននៅកម្រិតចឹងខ្ញុំសង្ឃឹមថាបងប្អូននៅតាមខេត្តគឺខំព្យាយាមពង្រឹងវិស័យអប់រំខ្លួនឯងឲ្យបានល្អហើយសូមពៀមនេះឲ្យក្រសួងអប់រំយកចិត្តទុកដាក់ទៅតាមជនបទតាមខេត្តនីមួយៗពីព្រោះវិស័យអប់រំនេះបើយើងនៅទុនខ្សោយយើងចាញ់ប្រៀបគេធ្វើឲ្យខ្មែរយើងមិនសូវយល់ដឹងមិនសូវយល់សិទ្ធិមិនសូវយល់តម្លៃមិនសូវយល់ទស្សនតបកិច្ចនិងទំនួលខុសត្រូវវិស័យអប់រំធ្វើឲ្យខ្មែរយើងមានធ្វើប្រជាពលរដ្ឋលើពិភពលោកនេះធ្វើឲ្យមានភាពក្លាហានយល់ដឹងហ៊ានសួរហ៊ានឆ្លើយហ៊ានប្រឡូកហ៊ានវិនិច្ឆ័យបាទហ៊ានរស់ស៊ីហ៊ានដាក់ទុនអញ្ចឹងសំខាន់ណាស់វិស័យអប់រំហើយនឹងមួយទៀតគឺវិស័យសុខាភិបាលពីព្រោះវានៅមានភាពកម្រិតដូចគ្នាប៉ុន្តែបើយើងនិយាយថាវាអន់វាខ្សោយគឺមិនទេពីព្រោះក្នុងរយៈពេល30ឆ្នាំនេះយើងឃើញតាំងតាមិនទាន់មានពេទ្យមានការគ្រប់គ្រងមានសុខភាពឥឡូវយើងមានការជឿនលឿនច្រើនប៉ុន្តែបើយើងមិនបង្រឹងវិស័យសុខាភិបាលទេប៉ះទង្គិចដល់ជំងឺក្រុមគ្រួសារវាប៉ះទង្គិចដល់សេដ្ឋកិច្ចគ្រួសារអញ្ចឹងហើយប្រជាពលរដ្ឋខ្មែរយើងចំនួនអាចមានការក្រីក្រធ្លាក់ខ្លួនឬក៏មានការអន់ខ្សោយនៅក្នុងសេដ្ឋកិច្ចការរស់នៅអាស្រ័យទៅលើការឈឺស្កាត់ក្នុងគ្រួសារនឹងឯងអញ្ចឹងក៏យើងពង្រឹងចំណេះដឹងទៅដល់គាត់ទៀតបាទចាអរគុណច្រើនអាយដាមបានជម្រាបជូនយ៉ាងខ្វះក្បាយពាក់ព័ន្ធទៅនឹងបញ្ហាមួយចំនួនដែលខាង AS នៅក្នុងការត្រៀមអញ្ចឹងអាយដាមមានភាពជឿជាក់ខ្លាំងទេចាដែលនឹងអាចទទួលបានជោគជ័យហើយនឹងអាចតាក់ទាញទៅដល់
អាណាព្យាបាលក៏ដូចជាពុកម្ដាយរបស់សិស្សនិស្សិតឲ្យមកសិក្សានៅទីនេះបន្ថែមទៀតខ្ញុំសប្តាហ៍សាលាខ្ញុំអត់ដែរផ្សព្វផ្សាយទេបាទព្រោះគេដឹងតាមគ្នាថាជាសាលាមួយដែលមានគុណភាពល្អហើយជាស្ដែងយើងអាចដឹងពីព្រោះរាល់ការប្រឡងទាំងអស់យើងតែបានជ័យលេខ2លេខ1លេខ2លេខ3ក្នុងឆ្នាំនេះយើងប្រកួតប្រជែងតស៊ូមតិយើងបានលេខ1ឆ្នាំមុនយើងបានលេខ2បាទហើយការរៀបចំផែនការបង្កើតអាជីវកម្មរៀបចំដោយ Isaac ឆ្នាំមុនយើងបានលេខ1ឆ្នាំនេះយើងបានលេខ1ហើយការប្រកួតប្រជែងអាស៊ាននៅក្នុងតំបន់យើងបានលេខ2នេះជាប្រវត្តិសាស្ត្រដំបូងប្របែកឯកតកម្មក្នុងប្រទេសខ្មែរយើងអញ្ចឹងផ្ដោតទៅលើគុណភាពការគ្រប់គ្រងល្អខ្ញុំមានទំនុកចិត្តខ្ពស់ថាសុទ្ធតែនិយមបាទសុទ្ធតែនិយមតែម្ដងថាក្រុមហ៊ុនខ្ញុំគឺមានការវិវត្តទៅមុខហើយខ្ញុំសូមជឿជាក់ផងដែរថាក្រុមហ៊ុនផ្សេងៗក៏ទន្ទឹមគ្នាទៅជាមួយគ្នាដើម្បីមានការអភិវឌ្ឍប្រទេសយើងបាទហើយខ្ញុំសប្បាយចិត្តណាស់ពីព្រោះក្នុងការអភិវឌ្ឍនេះធ្វើឲ្យអន្តរជាតិគេទទួលស្គាល់ហើយបច្ចុប្បន្ននេះយើងឆ្នាំមុនខ្ញុំទទួលបានពានអន្តរជាតិមកពីអាស៊ីតំណាងឲ្យអាស៊ីយើងហើយក្នុងចំណោមហ្នឹងគេធ្វើនៅប្រទេសសហបុរីហើយក្នុងឆ្នាំនេះដោយសារផ្ដោតទៅលើគុណភាពគេទទួលស្គាល់ខ្ពស់មែនតើយើងទទួលបានពាន4មកពីប្រទេសអន្តរជាតិនីមួយៗបាទចាអរគុណច្រើនចាដោយសារតែពេលវេលានៅក្នុងកម្មវិធីរបស់យើងខ្លីចាហើយសូមអនុញ្ញាតឲ្យអាយដាមបញ្ជាក់អំពីបទពិសោធន៍របស់អាយដាមនៅក្នុងការប្រកបមុខចំនួនដែលយើងនេះខ្ញុំចាប់អារម្មណ៍ដោយសារតែអាយដាមមានមុខចំនួនច្រើនអញ្ចឹងអាយដាមអាចផ្ដល់ជាអត្ថន័យក៏ដូចជាខ្លឹមសារមួយចំនួនពាក់ព័ន្ធទៅនឹងការរៀបចំនៅយុទ្ធសាស្ត្រនៅក្នុងការបង្កើតអាជីវកម្មដែលយើងមិនផ្ដោតទៅលើអាជីវកម្មតូចឬក៏ធំទេចា៎ខ្ញុំសូមប្រាំដល់ប្រជាពលរដ្ឋមួយចំនួនគាត់ជោគជ័យហើយប៉ុន្តែសូមប្រាំដល់ប្រជាពលរដ្ឋដែលកំពុងតែត្រៀមខ្លួនជាពិសេសយុវជនយុវបញ្ញវន្តគេហៅថា entrepreneur វ័យក្មេងបាទអាជីវកម្មវ័យក្មេងគាត់កំពុងតែចាប់ផ្ដើមមានការជោគជ័យមួយចំនួនក៏មានការបរាជ័យច្រើនហើយភាពបរាជ័យភាគច្រើនគឺថាគាត់គេបើកហ្នឹងក៏អត់សិក្សាទីផ្សារច្បាស់លាស់អត់សិក្សាការតម្រូវការនិងការ supply ដែលគេមាន demand supply ហើយគាត់មិនសូវយល់ពីប្រព័ន្ធគ្រប់គ្រងផ្នែកខាងធនធានមនុស្សជួនកាលគាត់អត់យល់ពីការគ្រប់គ្រងហិរញ្ញវត្ថុហើយនឹងការគ្រប់គ្រងបច្ចិតការចំណាយលើការវិនិយោគទុនហើយម្យ៉ាងទៀតផងដែរគាត់អត់ទាន់យល់ពីចិត្តសាស្ត្រនៃការប្រើប្រាស់ការប្រើបុគ្គលិកការផ្ដល់តម្លៃឲ្យបុគ្គលិកអញ្ចឹងខ្ញុំសូមប្រាំថាការរកស៊ីគេសំខាន់ណាស់ទី1សិក្សាទីផ្សារឲ្យច្បាស់លាស់ស្ថិរភាពនយោបាយឲ្យបានល្អហើយការវិនិយោគទុនបើជាក្រុមហ៊ុនចូលគ្នាទៅមានច្បាប់ទម្លាប់ចរចាឲ្យច្បាស់លាស់ត្រឹមត្រូវហើយកុំឲ្យមានបាតុកិច្ចនៅផ្លូវចិត្តហើយឆ្លោះគ្នាតាមក្រោយហើយតាមខ្សែទុននិយាយរួមទៅគឺថាសិក្សាពីធនធានមនុស្សសិក្សាអំពីកន្លែងសិក្សាអំពីចំណង់ចំណូលចិត្តរបស់យើងជំនាញរបស់យើងហើយនឹងការពិសោធន៍របស់យើងហើយនឹងនិយាយអំពីគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងធនធានមនុស្សទាំងអស់ហ្នឹងបាទហើយបើយើងយល់ដឹងហើយយើងពិភាក្សាគ្នាជួយលើកស្ទួយគ្នាតាមសមាគមនីមួយៗដែលគេមានបង្កើតឡើងច្រើននៅស្រុកខ្មែរចា៎វាមានសមាគម JCI សមាគម BNI សមាគម YEAC សិតហើយក៏សមាគម CIC សិតទៅក្រុមតាក់ទងនឹងការ entrepreneur ការរកស៊ីវ័យក្មេងអញ្ចឹងតាមសមាគមទាំងអស់គ្នាខ្ញុំសង្ឃឹមថានឹងការរៀបចំសាមគ្គីគ្នាមួយដើម្បីបង្រឹងនៅសមាគមឲ្យខ្លាំងហើយតំណាងឲ្យស្រុកខ្មែរយើងដើម្បីថ្ងៃក្រោយយើងជួយប្រជាជនខ្មែរយើងនៅក្នុងវិស័យរកស៊ីហ្នឹងឲ្យមានភាពក្លាហានហើយធ្វើម៉េចឲ្យមានជឿជាក់នៅខ្លួនឯងកាត់បន្ថយនៃការបរាជ័យខ្សែទុនចាក្រៅអំពីការគិតគូរឲ្យបានច្បាស់លាស់ពាក់ព័ន្ធទៅនឹងតម្រូវការទីផ្សារហើយតើឯកឧត្តមគិតថាចំណុចណាមួយទៀតដែលជាកត្តាសំខាន់ដែលជួយជំរុញឲ្យការប្រកបអាជីវកម្មរបស់យើងប្រកបដោយភាពរលូននិងជោគជ័យនោះបាទអ្នកណាក៏ដូចអ្នកណាដែរនៅអន្តរជាតិគេមិនសូវទទួលយកបរិមាណទេគេទទួលយកគុណភាពចាបាទហើយបើយើងធ្វើអ្វីក៏ដោយមានតសញ្ញាណរបស់ខ្លួនឯងច្បាស់ហើយពឹងទៅលើផ្ដោតទៅលើគុណភាពរបស់ហ្នឹងគឺលក់ដាច់ហើយធ្វើយ៉ាងម៉េចក៏ដោយគេថាឲ្យមានតសញ្ញាណ uniqueness បាទអ្វីទៅជាកត់សម្គាល់របស់យើងចង់លក់អ្វីពិតប្រាកដយើងចង់លក់ជារបស់បរិមាណឬរបស់គុណភាពហើយរបស់រៀបចំហ្នឹងតើវាស្តង់ដារអត់តើវាអនាម័យអត់ឧទាហរណ៍បាទឥឡូវនេះយើងគិតទៅហាងកាទៀវច្រើនណានៅស្រុកខ្មែរយើងឧទាហរណ៍មួយប៉ុន្តែយើងញ៉ាំកាទៀវមួយចាន 2000 3000 ថោកមែនតើប៉ុន្តែវាបបេះបបើកចំណាយទុនធានដូចគ្នាចំណាយលុយដូចគ្នាហើយចំណេញតិចបំផុតចុះបើសិននៅខ្លះទៅដូចកាទៀវមានហាងកាទៀវតែមួយអញ្ចឹងម្ដុំតំបន់
hàng cái tiêu chẳng miền tây muối đây thơ máu hương là mày tịnh và miền sân chẹt hay sầm a bò sầm a thầm thấy tới lang đỏ phèn đồ là kho kia môi chuyện đỏ chẳng ca đi chọn những bắt đầu từ lời cái hào ta xì và cắm lời bại giá cá từ lời cồn ở hiếp hay từ lời ca cục công thôn thiên mình lúc nè đam mê cầm oi cái thôi chơi tờ rột trên thơ rột chân thơ rột cháu mau pika ót oi tầm lại từ lời bộc lực chẳng Rosie đôi khi là class thơ là miếng là class thơ là cron là class sai tuần chẳng dương tới cất vì khả năng mà cái lẽ lời tiênมันไอเธอจะจีบกรรมกรมกุศลให้ออกเมียนสนับถนอมออกเมียนหนาไม้ออกเมียนวินัยออกเมียนประดอกทุนเทียมมนุษย์วิถียังโรสิกรันนะอัตโนมัติจังเงินเพลงคนพลบอลเต็มมันจะนุ่นเมาโจสกไม้ที่ลุ้นลัวคลางมันแตนให้โยบกเหลือยังแต่เจียโยบเจียจนยังแต่เจียบกเหลือเกยเวลาอ้อได้ประกาศการเงี้ยขมายยังเถื่อก็มันใต้เวียกูแต่เจียcái hải thảo Việt Nam là ở bọc mai, cô để thôi ở năng bà chẳng nè, chẳng ti mũi bờ bạ già cả chùm vĩnh, bờ con được phép, bờ vĩnh nấy hay ở trong lại bục lực. Con tràn trà đời sao tập về bề dân lấy bằng chỉ một đào tìm mình chọn phòng đấy chẳng mà sầm làm ai đóng mình là về mình tham tiền tí tràn sầm làm mặt tệ chỉ trong cái trà sầm ăn nhà sầm khai clay mình tay trà. Con tràn, khi sầm pram đào bồnอยู่บนchốn ởขึ้นคอมเรียนโซดbà hay côngเรียนอยู่chốnไหนจะดังtràm pe bị thừa dân bật cả focus bật cả cái hải ta bắt đầu từ lờ vậy muôi hay riêng ấy thừa ấy cái đó riêng ở cái hải ta sẽ liên ở mốtโยปะยาบัดมุ้ยให้เป็นเปรย์เลี้ยแต่โยปีศาจเฟกากรมออยประคำคลุนไอ้ชับโจโรซีเป้ยังเฟกามาชนะปีชนะดำใบโยปีศาจสกอมปีกากรุบกรองสกอมปีมนุษย์ประเภทหน้าสกอมปีกาเตรียมเตียวบอกเท่ากายสกอมปีกาเตรียมเตียวบอกบุกกระเลิกตุเตยฉบับตำรับกรมพลจังทัวยังจัดตรงกำเนิดให้ไปยังเรียนเกี่ยวกับทางกรมเรียนตินสัญญาบ้านเรียนมุกจีนเนี่ยเอาฉบับล้อยังใจเมาเหมือนมันจำแต่เรียนมุกเจียกอเธอกอเธอมุกเจียนากับบ้านนั้นเอาฉบับล้อให้ยังเสด็จได้คือต่อไปสร้างแต่สายสเปียโรตีได้กี่ใจเมาโยตัวปลาจะมีนั่งสำคัญยังแต่เรียนนั่งดำใบเกี่ยหายทาออยะไปบุญชนามนั่งเกี่ยหายจมในดังตะลุมตะลีหรือฉะจุดบ่อยิงมีในทาแต่เรียนแต่สลับศาสตราจารย์รอบโรยเนี่ยอ่านจะเพิ่มรบปอนกบาลให้จูบสังคมจูจอดอย่างไม่มนุษย์ประเภทหน้าดำใบยังมาធ្វើការยังไอ้กรุบกรุบหน่อยบ้านโยนปีตำรวจการบอกสังคมจ้ะเอาคนจานไอ้ดำแต่บ้านจะรวมในโครงการวิธีให้บ้านจุ่มริบจูนก็โดยจีบ้านดอจีบไปสอบต่อครูแบบปอนแต่หนึ่งการประกอบมือจำนวนตัวบ้านจุกเจโหดอสับไงนี้แต่พอเตอจองไอ้ดำจุ่มริบยังก็ไปต่อติดแต่ซาแต่เป็นบริยังคล้ายจ้ะกระสมเอาคนจ้ะจุ่มโปไอ้ดำจ้ะสุขภาพเราก็เลยจีกรมกรุษาจะดับใบบรรทอดึกนวมสลาเรียนหายผงริบรรทันติดได้จีบในมุ้ยสำหรับการจะเพื่อเอาคางวิชาอบรมในขนมปฏิกรรมปัจจุบันการรีจำรันจ้ะเอาคนจ้ะจะแบบนี้จ้าลูกเส้นยันกันยาจิติกรบนังจิติเมตรัยลูกเนียงแต่ในบ้านตุสนาในการสัมผัสระเวณิชมจมูกนังไอกระดมออกยาวิจัยดัดกุดมิลลีประเทศนังจีประเทศจางว่างในวิชิตท่านังสลารินอันตรทวีปอเมริกันสังคมเจียทาในกรุงสัปดาห์นี้ประกอบจีลูกเนี่ยบ้านตัวโยกในบ่อปิซาวจีจานระบบไอกระดมออกยากุดมิลลีแปะปอนตนังการประกอบมุกจำนวนหายชีภาษาคือมินแต่ตรงการจีจานได้จีพนัยมุ้ยสำหรับบรรดากรมนระบบบองอมตุสเนกจนได้กำปงตามด้านตุสนาพองใดจุดนี้ในกรุงสัปดาห์กลางจิบันต่อตีดาวน้อมยกในประเทศบอลอบันทามตีดดำไปแจ้งจุนดาวปริมาตรตัวเสกจุนจะสมจุนโปรอจะสมจุนโปเอาลูกโดยเส้นยิงกันยาเอาจุดตายสำนักล้อสกปรกล้อจะสำหรับไปนี้ยังชมรมกรมการเงี้ยสมาคมหนึ่งสมกรบเลีย